ទស្សនិកជនជាទីមេត្រីបាទយោងតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសកម្ពុជានៅថ្ងៃទី25ខែតុលាឆ្នាំ2019បានបានដឹងថាប្រធានាធិបតីហុងគ្រីនឹងមកដល់ប្រទេសកម្ពុជានៅថ្ងៃអាទិត្យសប្តាហ៍នេះដើម្បីបំពេញទស្សនកិច្ចផ្លូវរដ្ឋរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី27ដល់ថ្ងៃទី30ខែតុលាឆ្នាំ2019លោកយ៉ាណូសអាដួប្រធានាធិបតីនៃសាធារណរដ្ឋហុងគ្រីនិងភរិយានឹងអញ្ជើញមកដល់កម្ពុជានៅថ្ងៃអាទិត្យសប្តាហ៍នេះដើម្បីបំពេញទស្សនកិច្ចផ្លូវរដ្ឋរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី27ដល់ថ្ងៃទី30ខែតុលាឆ្នាំ2019នេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជានៅថ្ងៃទី25ខែតុលាឆ្នាំ2019ការអញ្ជើញបំពេញទស្សនកិច្ចរបស់លោកប្រធានាធិបតីហុងគ្រីបានធ្វើឡើងតបតាមការអញ្ជើញរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្រសួងការបរទេសកម្ពុជាបានឲ្យដឹងថាអំឡុងពេលទស្សនកិច្ចនេះលោកប្រធានាធិបតីនឹងចូលគាល់ព្រះករុណាព្រះមហាក្សត្រកម្ពុជានៅក្នុងព្រះបរមរាជវាំងបន្ទាប់ពីនោះលោកប្រធានាធិបតីនឹងទទួលការចូលជួបសម្ដែងការគួរសមដាច់ដោយឡែកពីគ្នាចំពោះសម្ដេចវិបុលសេនាបក្តីសៃឈុំប្រធានព្រឹទ្ធសភានិងសម្ដេចអគ្គមហាពញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភាកម្ពុជាលោកប្រធានាធិបតីហុងគ្រីនឹងមានជំនួបពិភាក្សាការងារជាមួយសម្ដេចជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដែលនៅក្នុងជំនួបនោះកិច្ចសហប្រតិបត្តិការទ្វេភាគីលើវិស័យជាច្រើនរួមទាំងតំបន់និងអន្តរជាតិដែលជាការយកចិត្តទុកដាក់រួមនឹងត្រូវបានលើកយកមកពិភាក្សាក្រៅពីនេះលោកប្រធានាធិបតីនិងភរិយានឹងអញ្ជើញទៅទស្សនាប្រាសាទនានានៅក្នុងឧទ្យានអង្គរនិងកន្លែងសំខាន់សំខាន់មួយចំនួននៅក្នុងខេត្តសៀមរាបក្រសួងការបរទេសបានបញ្ជាក់ថាទស្សនកិច្ចផ្លូវរដ្ឋលើកដំបូងមកកាន់កម្ពុជារបស់លោកយ៉ាណូសអាដួនឹងក្លាយជាព្រឹត្តិការណ៍ដ៏សំខាន់មួយក្នុងទំនាក់ទំនងទ្វេភាគីកម្ពុជានិងហុងគ្រីហើយនឹងរួមចំណែកយ៉ាងសំខាន់ដល់ការពង្រឹងបន្ថែមទៀតនៅចំណងមិត្តភាពនិងសាមគ្គីភាពក៏ដូចជាបង្កើនវិសាលភាពនិងជំរុញនៃកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរសូមបញ្ជាក់ថាកាលពីអំឡុងទស្សនកិច្ចនៅក្នុងប្រទេសហុងគ្រីកាលពីថ្ងៃទី15ខែតុលាឆ្នាំ2019ដែលជូហ៊ុនសែនក៏បានចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារជាមួយលោកប្រធានាធិបតីហុងគ្រីជូណូសអាដើផងដែរក្នុងជំនួបនោះសម្ដេចនាយកហ៊ុនសែនបានគូបញ្ជាអំពីកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងកម្ពុជានិងហុងគ្រីសម្ដេចនាយកហ៊ុនសែនបានថ្លែងអំណរគុណដល់ប្រធានាធិបតីហុងគ្រីហើយរងចាំទទួលស្វាគមន៍លោកប្រធានាធិបតីប្រកបដោយភាពកក់ក្ដៅ